ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននាទីព័ត៌មានថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័ត៌មានថ្មីមួយដែលកំពុងតែទទួលបានការចាប់អារម្មណ៍ពីសំណាក់អ្នកគាំទ្រវិស័យសិល្បៈរបស់ព្រះរាជាណាចក្រកម្ពុជាតាក់ទងទៅនឹងរឿងរ៉ាវរបស់តារាចម្រៀងស្រីពីររូបដែលមានតម្លៃខ្លួនខ្ពស់ក៏ប្រពើកក្នុងរដូវក្តៅឆ្នាំ2020ញាក់សាច់ក្រោយបានដឹងអំពីតម្លៃខ្លួនពេជ្រសភានិងមាសសុខសភាពេលឡើងឆាកម្ដងម្ដងគឺរហូតដល់ទៅចចិចនៅរដូវក្តៅកាលពីឆ្នាំ2020គឺមានន័យថាដើមឆ្នាំ2020កន្លងទៅនេះគេកត់សម្គាល់ឃើញថាតារាល្បីៗប៉ុណ្ណាក៏ដេកផ្ទះស្អាតដែរព្រោះតែបណ្ដាកម្មវិធីប្រគំតន្ត្រីនៅតាមបណ្ដាខេត្តទាំងឡាយត្រូវបានលុបចោលដោយសារតែជំងឺ COVID-19ទៅធ្វើឲ្យពួកគេមានពេលងាកមកច្រៀងសម្ដែងនៅតាមបណ្ដាស្ថានីយ៍ទូរទស្សន៍គេកត់សម្គាល់ឃើញថាតារាចម្រៀងស្រីឈៀនមុខគេពីរដួងគឺមាសសុខសភានិងពេជ្រសភាមានពេលឡើងឆាកទូរទស្សន៍ទាំងឡាយជាញឹកញាប់ទាំងមាសសុខសភានិងពេជ្រសភាមិនដែលនិយាយរឿងដំណ ্লাই ខ្លួនរបស់ពួកគេប្រាប់អ្នកកសែតឡើយប៉ុន្តែតាមអ្នកគ្រប់គ្រងកម្មវិធីប្រគំតន្ត្រីតាមបណ្ដាស្ថានីយ៍ទូរទស្សន៍ទាំងឡាយបាននិយាយស្របគ្នាថាសម្រាប់ការច្រៀងតាមប៉ុស្តិ៍វិញតារាទាំងពីរស៊ីថ្លៃស្មើគ្នានៅឆ្នាំ2020នេះគឺ $1,000ដោយឡែកសម្រាប់ការច្រៀងតាមឆាកតន្ត្រីធំៗនៅតាមបណ្ដាកម្មវិធីជប់លៀងឬក៏ប្រគំតន្ត្រីតាមខេត្តវិញមាសសុខសភានិងពេជ្រសភាក៏មានតម្លៃប្រហែលគ្នាដែរគឺស៊ីថ្លៃ $3,000ដូចគ្នាប៉ុន្តែកម្មវិធីខ្លះពួកគេមានការយោគយល់ខ្លះដែរដោយអាចចុះទៅក្រោមនេះតិចតួចបើអ្នកដឹកនាំកម្មវិធីប្រគំនោះធ្លាប់រួមការងារជាមួយគ្នាជាយូរឆ្នាំមកហើយដោយកម្មវិធីខ្លះពួកគេសុខចិត្តទម្លាក់តម្លៃខ្លួនមកត្រឹម $2,500 ប៉ុណ្ណោះវ៉ាវតាក់ទងទៅនឹងតម្លៃខ្លួនរបស់តារាជួមុខកម្ពុជាពីរដួងណាគឺផ្នែកសិល្បៈការនីផ្នែកចម្រៀងគាត់ឃើញថាញាក់សាច់តម្លៃខ្លួនណាគាត់តែច្រៀងតាមបណ្ដាស្ថានីយ៍ទូរទស្សន៍ហ្នឹងក៏បាន$1,000ដែរណាគាត់តែទៅច្រៀងរាំហ្នឹងមិនធម្មតាទេពុកម៉ែបងប្អូនណាអញ្ចឹងបានកូនខ្មែរយើងមួយចំនួនគឺប្រឹងប្រែងប្រឡងប្រជែងចូលធ្វើជាតារាចម្រៀងគឺដោយសារតែទទួលបានប្រាក់កម្រៃច្រើនលើសលប់តាក់ទងទៅនឹងតារាណាស់ឲ្យពុកម៉ែបងប្អូនអរគ្នាតារាចម្រៀងផ្នែកនារីគឺពេជ្រសភានិងមាសសុខសភាគឺទទួលបានប្រាក់កម្រៃពេលឡើងឆាកម្ដងគឺតម្លៃប្រហាក់ប្រហែលគ្នាទេអញ្ចឹងតាក់ទងទៅនឹងរឿងរ៉ាវនេះក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា